តាមការចុះផ្សាយរបស់បាងកកប៉ោះខេត្តទាំង6របស់ប្រទេសថៃនៅតែរងគ្រោះដោយទឹកជំនន់ខេត្តចំនួន6របស់ប្រទេសថៃដូចជាឈៀងរៃឡាំផុងពីសាននូឡុកនងខៃនគរភ្នំនិងអយុធ្យានៅតែរងគ្រោះដោយទឹកជំនន់តាមការចុះផ្សាយរបស់បាងកកប៉ោះនៅឈៀងរៃគិតត្រឹមថ្ងៃច័ន្ទទី23ខែកញ្ញាឆ្នាំ2024នេះមឿងសៃស្រុកម៉ាសៃនិងមឿងកំពុងត្រូវទឹកជន់លិចនៅឡើយដោយប៉ះពាល់ដល់ប្រជាពលរដ្ឋសរុប1268គ្រួសារចំណែកឡាំប៉ាងចំនួនទឹកនៅតែធ្ងន់ធ្ងរក្នុងស្រុកចំនួន7គឺឆាហុំងៅមឿងកូខាហាងចាតមឿងផាននិងមាព្រិកដោយប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន92គ្រួសាររីឯក្នុងខេត្តពេសាន់ណូឡុកទឹកចំនួននៅតែបន្តវាយប្រហារស្រុកព្រំភិរាមបាងកាបាងរាកាមនិងមឿងប៉ះពាល់ពលរដ្ឋ576គ្រួសារខណៈនៅខេត្តនងខៃទឹកចំនួនវាយប្រហារស្រុកចំនួន6ដូចជាសាងខុំស្រីឆាងម៉ៃស្រីឆាងម៉ៃតាបូមឿងរតនាវ៉ាពីនិងភូមិភីសៃប៉ះពាល់ប្រជាពលរដ្ឋ8,199គ្រួសារងាកទៅមើលខេត្តនครភ្នំអណោះទឹកចំនួននៅតែបន្តវាយប្រហារស្រុកតាយូតាន់ស្រីសង្គ្រាមនិងមឿងដែលប៉ះពាល់ដល់ប្រជាពលរដ្ឋ250គ្រួសារដោយឡែកនៅអយុធ្យាស្រុកចំនួន6ក៏ត្រូវទឹកបានជន់ដែរដូចជាបាងបានប៉ាហាយស៊ីណាប្រាណាខុនស្រីអយុធ្យាបាងប៉ាអិននិងបាងសៃប៉ះពាល់ពលរដ្ឋសរុបចំនួន7,702គ្រួសារសូមបញ្ជាក់ថាបើគិតចាប់តាំងពីរដូវទឹកជំនន់ចូលមកដល់ក្នុងប្រទេសថៃខេត្តចំនួន33ត្រូវរងគ្រោះប៉ះពាល់ពលរដ្ឋ160,736គ្រួសារនៅក្នុង4,017ភូមិនៃ175ស្រុកហើយឆក់យកជីវិតមនុស្សចំនួន26នាក់និង24នាក់រងរបួស Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ